លោកណានីជាទីមេត្រីព័ត៌មានអន្តរជាតិនៅពេលនេះគឺបែបប៉ុនតានឹងតៃវ៉ាន់បានប្រកាសបတ်ដំណើរការនានាខណៈដែលព្យូទីហ្វុងកុងរីបានបោកបាក់ទៅដល់ហើយបង្កឲ្យមានមនុស្សម្នាក់ស្លាប់និងជាង70នាក់ផ្សេងទៀតបានរងរបួស ជូទីវងគុងរ៉េតដែលមានអធិបុលបានបោកបក់លឺឆ្នេរភៀកខੰកាត់នៃកោះតៃវ៉ាន់នាថ្ងៃប្រវត្តិទី31ខែតុលានាំឲ្យមានការប្រកាសដំណើរការមួយថ្ងៃនៅទូទាំងក្រុងស្រុកដូចជាភាហេរ៉ង់វត្ថុរួមទាំងជើងហោហៅរ៉បរុយផងដែរនេះបញ្ជាក់តាមការចិញ្ចែងផ្សាយដោយទីភ្នាក់ងារសារព័ត៌មានរ៉យទ័រ រដ្ឋបាលអ <Trustee> ូតនីយមតៃវ៉ាន់បានបានដឹងថាភូជដដ៏ធំមិនធ្លាប់មានរយៈពេល30ឆ្នាំបានបោកបក់លើឆ្នេរសមុទ្រភេកខាំងកាត់ដែលជាតម្បន់ភ្នំនិងមានប្រជាជនតិចតួចក្នុងចន្លោះស្រុក ថៃថងនិង ها វលៀនជាមួយនឹងខ្ចូលបោកបក់ខ្លាំងក៏ដូចជាភ្លៀងធ្លាក់ស្ទើគ្រប់ទីកន្លែងនៅមួយផ្នែកជួរទីហុងខងរេបានជះខ្សោយអធិបុលបន្ទាយការបិពេយយប់ថ្ងៃពុទ្ធប៉ុន្តែនៅពេលមានកម្លាំងខ្លាំងស្មើនឹងភួប្រភេទទី4ដែលមានកម្លាំងជាង250គីឡូម៉ែត្រក្នុងមួយម៉ោង តាមអ្នកភ ie កអាកាសធាតុលោក Guinea Hong បន្ទាប់ពីបោកបក់លើឆ្នេរភ ie ខੰកាត់ជួរនេះនឹងឈពោះទៅកាន់ច្រកសម្បត្តិ Taiwan ដោយចុកសើកកម្លាំងលោកបានជំរុញឲ្យប្រជាជនស្គននៅក្នុងផ្ទះដែលសារតែគ្រោះថ្នាក់នៃខ្យល់បក់ខ្លាំង មានការប្រមៀនពីខ្ចូលបាក់កម្រិតលើពី160គីឡូម៉ែត្រក្នុងមួយម៉ោងនៅក្នុងស្រុកភៀខាំងកាត់នៃទីក្រុងថៃថុងនិងកោះឡែនយូមានខ្ចូលបាក់ពី260គីឡូម៉ែត្រក្នុងមួយម៉ោងមេដឹកនាំតៃវ៉ាន់លោកលៃឈិនទេបានបង្ហោះសារលើគណនី Facebook ដូចនេះថាខ្ញុំសង្កេមថាអ្នកគ្រប់គ្នានិងសហការបញ្ជៀសគ្រោះមហន្តរាយដូចជាការជិះវៀងធ្វើសកម្មភាពដែលអាចបង្កគ្រោះថ្នាក់ ដោយជាការទៅមើលទឹករលកអមឡងពេលមានព្យុជាដាំទិហេនចំនួន36000នាក់ត្រូវបានដាក់ពង្រាយដើម្បីជួយដោះស្រាយការខ្វះខាំប្រੰងប្រែងសង្គ្រោះខណៈដែលមនុស្ស1300នាក់ក៏ត្រូវបានជលះចាញ់ពីដំបានដែលមានហានិភ័យខ្ពស់ក៏បញ្ជាក់ថាមនុស្សជាងហួយមួយអ្នកបានស្លាប់និង73នាក់បានរងរបួសនៅកោះតៃវ៉ាន់ ដោយសារអធិពលឈូទីវងខាងលើរដ្ឋបាលអូតូនីមបានចាត់ទុកខុងរេជាឈូទីវងដ៏មានអធិពលបំផុតសម្រាប់តៃវ៉ាន់ដែលមិនធ្លាប់មានឡើយចាប់តាំងពីឆ្នាំ1996តាមការផ្ជាកឈូនេះនឹងទៅដល់ដំបន់ឆ្នេរនៃខេត្តហ្វូជៀនប្រទេសចិននៅព្រឹកថ្ងៃសប្តាហ៍នេះ